ហេតុអីដែលយើងខ្លាចក្រខ្លាំង? បាទ។ ព្រោះគេមើងងាយយើងខ្លាំងណាស់ អាក្រនេះគេមើងងាយ។ បាទបាទ ខ្ញុំឲ្យ topic តែមួយទៅលោកកសល ហើយទៅបងប្អូនទាំងអស់គ្នា។ បាទ។ បើជីវិតនេះបើយើងមិនខ្លាចក្រទេ វានឹងក្រចាំ។ បាទ។ បើអត់ខ្លាចក្រ បាទ យើងនឹងខ្លាចទៅជាអ្នកក្រ។ បាទ យើងត្រូវតែខ្លាចក្រ ខ្លាចក្របានវាអត់ក្រ ដោយសារហេតុអី? ដោយសារថាក្រវាពិបាកណាស់។ បាទ។ គ្មានអីពិបាកស្មើជាងក្រទេលោកកសល។ បាទ។ បើខ្ញុំនិយាយឥឡូវហ្នឹង លោកកសលត្រូវហូរទឹកភ្នែកតាមខ្ញុំ។ បាទ ព្រោះជីវិតខ្ញុំខ្លាចណាស់។ បាទ។ ខ្លាចទី1 មិនមែនខ្លាចក្របែកអីណា ពោះវែកខ្លាតម្រៃអត់ខ្លាចទេ ខ្លាចក្រហ្នឹងមក។ ហេតុអីដែលយើងខ្លាចក្រខ្លាំង? បាទ ព្រោះគេមើងងាយយើងខ្លាំងណាស់ អាក្រនេះគេមើងងាយ។ បាទ ចឹងបានខ្ញុំថាចង់បង្កើតមិត្តភ័ក្តិ មិនបាច់ស្គាល់មិត្តភ័ក្តិច្រើនទេ។ បាទ ខំរលុយឲ្យបានច្រើនទៅ មិត្តភ័ក្តិវានឹងកើន។ ជាងយើងត្រូវទី1 ត្រូវខ្លាចក្រ។ បាទ ទី2 ត្រូវខ្លាចការប្រាក់។ បាទ ណា អាទី2នេះរៀងច្បាស់ជាងមុនទៀត។ បើមិនខ្លាចក្រ យើងនឹងក្រ បើមិនខ្លាចការប្រាក់ យើងនឹងក្រ។ បាទ កុំចេះតែយក កុំចេះតែហ៊ាន កុំចេះតែហ៊ានណា។ បាទ ហើយបើចង់បានតោះ license ការប្រាក់ហ្នឹងធំពេក។ អូ អាហ្នឹងស៊ីយើង ការប្រាក់ធំពេកអត់បានទេលោកកសល។ បាទ បំណុលយប់ឡើងហូរឈាម មិនហូរទឹកភ្នែក ហូរឈាមហ្មង។ បាទ រក emergency ហើយទៅការប្រាក់ ហើយបើអស់លោកជឿខ្ញុំ មិនជឿជារឿងអស់លោកឯង ប៉ុន្តែខ្លាចក្រហើយខ្លាចការប្រាក់ផង។ បាទ ព្រោះអាការប្រាក់នេះវាធ្វើឲ្យបំណុលកាន់តែរត់យើងមក ស្មើយើងយកខ្សែមួយមកដាក់ក្នុងកក ហើយព្យាយាមរត់រត់រត់តន្តលៀនដាតខ្លួនឯង ហើយសួរថាអ្នកណាមកសម្លាប់យើង? មិនមែនលោកកសល មិនមែនលោកយូសមេទេ។ បាទ គឺបងប្អូននឹងហើយ គឺសម្លាប់ខ្លួនឯងដោយសារតែមិនខ្លាចការប្រាក់ មិនខ្លាចការប្រាក់ ហើយមិនខ្លាចក្រ។ បាទ ក្រណា ចាំសម្ដីខ្ញុំមួយម៉ាត់ គឺគេមើងងាយយើងខ្លាំងណាស់។ បាទ ជាពិសេសក្រុមគ្រួសារ។ បាទ ជាពិសេសមិត្តភក្តិអ្នកឆ្ងាយ។ បាទ គេមិនសូវមើងងាយយើងទេ ព្រោះគេអត់ស្គាល់យើង។ បាទ ប៉ុន្តែអានៅជាប់ខ្លួននេះមើងងាយយើងខ្លាំង។ បាទ ហេតុអីនៅពេលដែលខ្ញុំក្របានខ្ញុំដឹងរឿងហ្នឹង ប៉ុន្តែសំណាងមួយនៅជីវិតរបស់ខ្ញុំ ពេលក្រខ្ញុំគ្មានបំណុល ដោយសារលោកគ្រូខ្លាចការប្រាក់ ខ្លាចក្រ ខ្លាចការប្រាក់ អត់ខ្ចីគេ។ បាទ ទ្រាំធ្វើអ្វីដែលយើងមាន។